ាត់ខ្ញុំស្រុនបាទដាក់បាទដាក់លុយឲ្យតាអឺដូចជាគាត់បងថ្ងៃទី20ម៉ាននេះទៅលើខ្ញុំត្រប់ដាក់ចូលនេះតាខ្ញុំដាក់ចូលនៅក្នុងអាទីមផ្លាស់ហ៎អាដាក់ចូលទីមផ្លាស់ទៀតទេអូខេអូខេណាអូខេបាទបាទណែណែចាំបងនេះដាច់តិចណាបងបងដាក់ទៅឥឡូវហើយឲ្យចេះហាយមកព្រាមមកណាណែណែអរគុណអរគុណ